ថ្នាក់ចាក់ដោតជីមីផ្ដាំទៅនារីនារីបានមនុស្សប្រុសដែលយើងស្រឡាញ់គួរមាន10ចំណុចនេះជាការពិតណាពិធីការនីរូបរាងតូចស្រលូនជីមីកាន់តែផ្អែមល្ហែមនិងកាន់តែបើកចំហជាសាធារណៈខ្លាំងឡើងដោយជារឿយៗពិធីការនីរូបនេះតែងតែបង្ហាញដល់អ្នកគ្រប់គ្រងបានឃើញតាមរយៈការបង្ហោះនៅលើទំព័រ Facebook រហូតមានការសរសើរពីក្តីស្នេហ៍របស់នាងយ៉ាងខ្លាំងចាស់ដែរថ្មីថ្មីនេះជីមីបង្ហាញ10ចំណុចដែលកន្លងមកនាងតែងតែទទួលបានពីគូស្នេហ៍ហើយ10ចំណុចនេះទៀតនាងក៏ចង់ចែករំលែកដល់អ្នកកំពុងមានស្នេហ៍និងអ្នកយល់ចិត្តដូចនាងដែរបើសិនមនុស្សដែលកំពុងស្រឡាញ់យើងមាន10ចំណុចទាំងនេះពិតជាល្អខ្លាំងណាស់តោះមកដឹងពី10ចំណុចខាងក្រោមទាំងអស់គ្នា 1. បើសិនជាអ្នកជួបមនុស្សម្នាក់ដែលទ្រាំជាមួយនឹងចរិតដ៏ពិបាករបស់អ្នកបាន 2. ការតម្រូវអ្នកនៅពេលដែលអ្នកមានកំហុសឆ្គង 3. យកអ្នកជាអាទិទេពគ្រប់ពេលដែលអ្នកត្រូវការគេគេតែងតែនៅក្បែរនិងបង្ហាញខ្លួនជានិច្ច 4. តែងតែរំលឹកប្រាប់អ្នកថាអ្នកមានតម្លៃគ្រប់គ្រាន់សម្រាប់ជីវិតគេនិងមានតម្លៃគ្រប់គ្រាន់នឹងទទួលបាននូវជីវិតដ៏ស្រស់ស្អាតមួយនេះ 5. ជាមនុស្សដែលអ្នកឃើញមុខគ្រប់ពេលដែលអ្នកសើចនឹងយំ 7. ជាមនុស្សដែលយកសត្រូវរបស់អ្នកជាសត្រូវរបស់ខ្លួនឯង 8. ជាមនុស្សដែលនៅក្បែរអ្នករហូតពេលដែលជីវិតរបស់អ្នកជួបឧបសគ្គហើយចូលខ្លួនជាដំណោះស្រាយគ្រប់រឿង 9. ជាមនុស្សដែលស្រឡាញ់គ្រួសាររបស់អ្នកដោយគ្រួសាររបស់ខ្លួនឯង 10. មិនសូវសន្យាប៉ុន្តែចូលចិត្តបង្ហាញទង្វើដែលពិតប្រាកដនាងខ្ញុំសុភាដានេតពីសិល្បៈកំសាន្តដើមដុំញូស